ទស្សនវិជ្ជាជាទីមេត្រីវ៉ាក់សាំងបង្ការជំងឺ COVID-19 75សេនដុសដែលជាជំនួយរបស់សហរដ្ឋអាមេរិកតាមរយៈយន្តការ COVAX និងមកដល់កម្ពុជានាយប់ថ្ងៃទី27ខែមីនាឆ្នាំ2023យ៉ាងហោចណាស់វ៉ាក់សាំងប្រមាណ75សេនដុសប្រភេទ Pfizer ដែលជាជំនួយរបស់អាមេរិកតាមរយៈយន្តការ COVAX និងត្រូវដឹកមកដល់កម្ពុជានៅយប់ថ្ងៃទី27ខែមីនាឆ្នាំ2023នេះបើតាមលោកស្រីយុសម្បត្តិរដ្ឋលេខាធិការក្រសួងសុខាភិបាលថ្លែងប្រាប់បណ្ដាញ Fresh News លោកស្រីយុសម្បត្តិបានបញ្ជាក់យ៉ាងដូចនេះថាវ៉ាក់សាំងជំនួយរបស់សហរដ្ឋអាមេរិកតាមរយៈ COVAX Facility ដែលទទួលបានការអនុញ្ញាតពីសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាឲ្យទទួលយកជាដំណាក់កាលចំនួន1លានដូសិនឥឡូវនេះវ៉ាក់សាំងជំហានទី1ចំនួន498,240ដូសប្រភេទ Pfizer នឹងមកដល់កម្ពុជានៅវេលាម៉ោង23នាទីយប់នេះតាមជើងយន្តហោះកាតាក្នុងនាមរាជរដ្ឋាភិបាលក្រោមការដឹកនាំដ៏ឆ្លាតវៃនិងប្រកបដោយគតិបណ្ឌិតរបស់សម្តេចតេជោហ៊ុនសែនមន្ត្រីជាន់ខ្ពស់ក្រសួងសុខាភិបាលសូមសម្ដែងអំណរគុណយ៉ាងជ្រាលជ្រៅជូនចំពោះប្រជាជននិងរដ្ឋាភិបាលសហរដ្ឋអាមេរិកយន្តការ COVAX អង្គការសុខភាពពិភពលោកនិងដៃគូផ្សេងទៀតដែលសហការសម្របសម្រួលទាំងបច្ចេកទេសនិងថវិកាជំរុញឲ្យកម្ពុជាបានទទួលនូវវ៉ាក់សាំង COVID-19 ទាន់ពេលវេលា